Good morning guys ជម្រាបសួរបងប្អូនទាំងអស់គ្នា Yibo new update ទីបំផុតឥឡូវ Yibo បានគាត់បានធ្វើដំណើរចេញពីប៉េជីងទៅសៀងហៃហើយពីព្រឹកមិញនេះគឺជាសកម្មភាព Yibo នៅក្នុងព្រលានយន្តហោះប៉េជីងដែលកំពុង check in ទៅព្រលានយន្តហោះសៀងហៃទាំងអស់គ្នាមានឃើញ Yibo ប្លែកអីអត់ admin កំពុងតែចាប់អារម្មណ៍ថា Yibo គាត់ដើរដូចឈឺជើងអញ្ចឹងទាំងអស់គ្នាឃើញអត់ចឹងអត់ដឹងថាតើពីម្សិលហ្នឹងគាត់កាត់អីទេ so យើងយ៉ាទាំងអស់គ្នាអាចគិតតែខ្លួនឯងបានចឹងឥឡូវនេះបន្ទាប់ពី check in ហើយយីបូបានរៀបចំឡើងយន្តហោះទៅសៀងហៃហើយរងចាំមើលយីបូនៅព្រលានយន្តហោះសៀងហៃទាំងអស់គ្នាហើយយីបូបានទៅដល់ព្រលានយន្តហោះសៀងហៃនៅវេលាម៉ោង 8:30 នាទីហើយជើងរបស់គាត់អាចនឹងមានរបួសចឹងគាត់អត់អាចរត់បានទេប៉ុន្តែអាចដឹងថាហេតុអីមាននេះហាងចម្លែកទាំងមេទាំងកូនចៅគឺរត់ចូលឡានតែម្ដងដោយសារតែមានអ្នកលួចថតនៅពីខាងក្រៅស្រែកសលេងទៅដល់ពេលចឹងគាត់រត់ចូលឡានតែម្ដងអេមីនក៏សូមជូនពរឲ្យយីបូជាពីរបួសជើងនេះផងដែរដោយសារតែគាត់ធ្វើការហត់ច្រើនសម្ដែងច្រើនចឹងអាចនឹងប៉ះពាល់ពេលដែលគាត់សម្ដែងមួយធ្វើឲ្យគាត់ត្រូវរបួសជើងឈឺចឹងសង្ឃឹមថាគាត់នឹងជាឆាប់ Take care your health Yibo wish you get better soon ចឹងសម្រាប់វីដេអូនេះមានការអំដែតប៉ុណ្្នឹងទេជីបូបានទៅដល់សៀងហៃដោយសុវត្ថិភាពហើយ Thank you everyone for your watching this video and waiting my video new update about Yibo Goodbye everyone ជម្រាបលាបងប្អូនទាំងអស់គ្នា